អ្នកដំក្រមោះហ្នឹងមោះស្អាតហ្មងស្អាតផងណាតែខ្លួនស្អាតព្រឹកទេលោកដាច់ហ៎បាយមិនមិនទេព្រឹកណាខ្ញុំមិនទេសាសនាមកបាយអូរៀនអត់ទេទៀតទេយយបាត់ទៀតដល់ខំដែរកូនមួយខ្លួនអាចយល់លីលីហ៎មកលីលីចុះចុះអីដល់ដាក់ពីមិនទៅវិញនេះដែរសក់ក្រៅមកលក់ព្រក់នំគ្រក់អឺមានតែមកច្រើនទៅខាងបាទខាងយើងស្រួលក្នុងជួរខ្ញុំតូចតាមនេះខ្លួនចេញចេញធ្វើយកតាមណាស្ដាយចាក់នំគុំໄວ້ហើយធ្វើវិជ្ជរិនតចាយណាអូណាអូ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 បាទផ្សាយតាមបងប្អូនតាមអួយដែរមកពូដែរមកពីអាមេរិកដែរខ្ញុំទៅថតឲ្យ100ដែរបងចូលតាមមកស្ទីអើអូបថមអ្នកលក់នំហ mày cả tao tiếc cái chùm này trong tập tiếc nó chưa lấy tao tiếc hả liền chạp con mọi người nó hay quá cô mặc cùi mưa mình đang xong mình đẹp lên mấy á nâng khơi nhá khơi cái phong triệt này nó tao chọc xe phơi nâu ní hả phải bay đó tiệc xe phơi cái hả tiệc xe phơi bạn anh tiệc phơi mày đấy phua chiêng cái phua chiêng hồn ngày nay mà bay bay tù anh đi mau thì về đây lúc đông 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 pình nhá anh được rồi lúc đấy đông pình nhá sơn sơn bịt tiệt lâu mà ខ្ញុំសិវានឹងជូនលោកទៅណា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 ទៅ
អត់តិចទេណាណាស់ទៀតណាស់ផ្កាណាស់តិចហើយបាទចំសញ្ញលតាទេអាទេស្តង់តងខាងណាទេណោះពេញទៅមើលកូនកើតដែរម៉េចបើកាត់អីបើកូនកើតដែរប៉ុនអានេះហ៎ប៉ុនណាស់អាណាទេកាកាឬអត់អេប៉ុនសូរិតដែរអត់ទេគួយអីបាញ់ខ្ញុំថតគួយអីសបាតបាតតំនំបាក់គួយចាំនេះនេះខ្លួនមកនេះអត់ខ្ញុំលាក់គួយនេះណាប់ទៀតខ្វាន់ទៅណាប់ទៀតខ្វាន់ចាំទៅគួយយាយមានតាមខំវាថងពីរដែរយាយមានថានេះអាតូចនេះចាំណាស់ไปดีนะอมเปียแล้วต้องมาโอ้ยขอจ่ายต่อเลยนะจ๊ะใจใจดูตัวน่ะค่ะหาสมันอ่านมันอ้อมลุยคลายเปเต้อ้อมเรายังคลายมันยอมมั้ยYeah.
ตนาตะเรียนเนาะออกเตาออกเตาเตาเรียนเกือบง่ายคุยมาอยู่นะฮะประเด็นครูเรียนเนาะเตาฟันครูจะตาประเด็นประเด็นเอาอมซาดเหรอเตาสมาร์ทไอ้เดือดไอ้เต็มเรามองจับกันตามนาทีแดงตามนาทีจะตะวันตะวันต่อมาเนี่ยเดี๋ยวเอาลูกเดียวยั่วมันน้ำมอเดี๋ยวเลยตามมันตีซะจะเรียนบ้างអ្នកអោកសាកំពិលយកអស់ហើយអីកំពិលឯអត់អោកសាកអោកសាកអោកសាកនេះណានេះមកកណ្ដៅនឹងដែរអោកសាកនេះឡាយទៅកណ្ដៅនឹងដែរកណ្ដៅណែដែរអូកណ្ដៅលក់នេះអូចេញអូនចេញអីអោយហូបព្រីសោះនឹងអាខ្លោចចាំហូបនំចុងនេះច្រកស្រាច់ចាច្រកតែស្រាច់ហើយចាច្រកតែអាហ្នឹងព្រឹកគេមកយកវាកលឹងអញ្ចឹងណាអានេះយកទៅផ្សារចង្វាក់ថាតៅចង្វាក់ហ្នឹងមកថាតៅអូខេអូនេះចឹងហ្នឹងយ៉ាប់ដែរតាមប្រាវដែរតែនេះតែនេះមកប្រាវទៅផ្សារជិះឲ្យគេផ្សារអញ្ចឹងណាយកគេទៅលក់រីឯងចាជិះឲ្យគេលក់មួយយើងច្រាំយកប្រចាំអញ្ចឹងណាអូបាទតែពេលព្រឹកហ្នឹងគេលើកយកតៅអូខ្ញុំចង់ពីរពាន់តែញ៉ាំនឹងហ្នឹងហើយចាពុយខ្ញុំទៅវ៉ោយចង់
អែបបានដែរឃើញដែរឃើញតែឃើញតាទេតាគេអាយគេធ្វើទឹកស្រីហ្នឹងថ្ងៃមកមើលណាមើលស្រីស្រីទេលោកខំស្រីវាខំអីបាទគេតែញ៉ាំដល់សពងបងអ្ហាបងទាំងអស់ទូឯងសំមែនណាត្រៃឯងពងមែនពងសពងទាំងអស់បាត់អានសិនអូអូពងបានទេពងមានបានទេអូយប្រុសស្អាតចាំខ្ជូងប្រើរូបនេះយើងគិតមិនខ្ជូងប្រើរូបនេះយើងគិតមិនតាមមានទៅនេចាត់ប្រមូល TV មកសុភីណាមែនតើគេមិនអោណែចូលតែតែមិនមកតែប្រាប់បារាហ្នឹងថាខ្ញុំមកអូខេអូខេអូខេនឹងអីអូខេអូខេថាអូអូខេទៅតែម៉ាយហ៎អាចទៅអូខេមែនអីទេ Thank you ឲ្យលុយអស់បាននេះនេះថ្ងៃថ្ងៃនេះ3ឆ្នាំចំ3ឆ្នាំ
៣ឆ្នាំណាដល់គិតយើង50ស្ពងគេថាចិត្តមលៀនបាទយកតាមលៀនទៅខ្វះទៀតចាប់បាត់ហើយតាមលៀនតាមលៀនកន្លះខ្ញុំតែខ្ញុំតែគៀខ្ញុំប្រហែលបំមួយមួយបានដល់ដល់បានបាទខាងខាងមកហើយបាត់បែតហើយកាប់លុយបាត់ហើយញ៉ាំទឹកខ្វាក់3000ទៀតអូខេអាយើងញ៉ាំទឹកខ្វាក់ប៉ុនស្អាតឡោមអូហូបអូខ្ញុំទៅទៅមកធ្វើការទៀតយកមកបាទបាទអាខ្ញុំមានតែទីខាងខាងតែមិនដាច់ភ្លើងបាទនេះសេវាដុតភ្លើងបាទសេវាដុតភ្លើងតោះមកណាស់តាជិះមេភូមិមកអត់មកអោ
ជុំដល់เดี๋ยวนู้นเดี๋ยวหลวงสวดบ้างมาติงผักผักเดี๋ยวหลวงสวดบ้างแล้วมาจานติงมาได้โอ้พี่แซ่บเดี๋ยวมองพี่น้องเดี๋ยวเลือดเลือดบอกเพิ่มสุดยิ่งนะมองเพิ่มสุดยิ่งเลยดิบมาคลิปเกิดเกมเรียนมองเธอกาซีชูนแกจะไงให้จอกล้วนหน่อยអត់ទៅយុទុកទុកវិញបានបាទយកទីខែអំបិលអូខេបៃក្នុងក្រក់លោកមិនទៅសួរទៅសួរក្នុងក្រក់លោកមិន50ដុល្លារចំឡងថ្លៃឯឡូវ15000ឡើងថ្លៃឯឬមិនតែឡើងថ្លៃអីលក់តែនេះខ្ញុំជុំអត់ចូលឆ្នាំខ្ញុំមិនថាឡូវ15000ទេ15000នៅតែប្រដៅអត់ជិតឡើងឡើងថាដាច់មួយអស់13000ទេមិនឡើង13000នេះសាំងឡើងថ្លៃណាចំឈុកហ្នឹងក្តៅជាងថ្ងៃទៀតអូកែគេទឹកឡើងមកឡើងឌីឡនហើយទឹកវាឡើងមកពួកគេបាត់ស្នងពោពីដើមបាទគេបាត់ស្នងពោពីដើមហើយខ្ញុំមិនឃើញក្នុងឡាយខ្ញុំមិនទីម៉ូតូដើមហ្នឹងដួយរូបដួយហ្នឹងចូលបាទចូលក្នុងក្រក់ចូលក្នុងឡាយហ្នឹងគេមករូលហើយគេមករូលបាត់រូលរោរៀវរោដោយអាដែកតើស្អីទេបាត់ចាត់តានេះអូនយកទូលីនេះនេះយកធៀកអានតើរើលោកទឹកមែនទេហ្នឹងណាមកទឹកណាមកដាក់លោកភ្លេងក៏ហមណាទឹកណាអីទឹកណាអីធៀកអត់តែមនុស្សល្អមកណាទេកំធៀកដល់ហមកអងទៅណាតើរើមទៅចុះមេនេះវិញណាក្បាលហោះអាណាទៅញ៉ាចាណាអត់តន់ឃើញឆោតដែរប្រ
ខ្ញុំហូបបាយតំណែងផងគេដល់ពីកប៉ង ខ្ញុំឧបធម្មហ្នឹងថា3តោឲ្យគេតែ3រហូតណា3តែខ្ញុំសម្រាប់កន្លែងនេះណាបាយយមៃអើរកបុលเพลินเอาไว้นะน้องโอ๊คลิกละมาเจ๊เนี่ยครับยังหาบ่อะไรมั้ยจ้าบ้องอยู่บ้านครับนี่ก่อนจะลําคลิกจะลําแบบนู้นจะลําโทษทันโอ๊ตรงๆหลายคนเลยไม่ใช่แซ่ចាំធំហ៎ណាគេអត់មើលចាំហ៎នេះអូចាំតែចាំនេះខ្លួនញ៉ាំហូបបានមកទៅដល់ជើងវិញអូគ្រីចុកឡាក់តែចុកហើយណាយើងថ្ងៃពេលថ្ងៃទី3ហ្នឹងប៉ុន្តែញ៉ាធ្វើរងថ្ងៃតែគេអត់ព្រឿនហ៎មកបងប្អូនដល់ក្រុមតា
ទូឃើញព្រះអាវអត់ស្គាល់ដែរចាស់ឡើងអស់ហើយឃើញតាមមើលទៀតចំមិនមិនក៏មិនតបខែសបោសងអីខែសបោសបែមអយបែមអយអូទេខ្ញុំជុំវិញទេខ្ញុំខ្វះទេល្អណាស់ណែតតោណែអត់ហើយនឹងហ្នឹងហើយសិនអ្នកខ្ញុំថតហើយនោះចង់ផៅយ៉ាងហ្នឹងភាសាថតហើយហ្នឹងគាត់មានបងប្អូនអាមេរិកដែរគេមានហ្នឹងបាទតាកាន់ហាតាណីនោះសិនអ្នកបងប្អូនអាមេរិកឃើញមើលទៅអត់ឃើញទៅអស់គ្នាឃើញទៅអស់គ្នាណែណាស់ទៅយើងមិនមើលទៅYouTube ណាមរេកភីកាគាត់មើល YouTube អត់អមយ៉ាងគូមើលអីទៅគាត់ចាស់ដឹងចាស់ចេះទៅអូអត់ចេះប្រើចាប់ហ្នឹងចេះលេងអត់ចេះថាអមបែកទៅលេងមិនមើលនេះដែរអូមែនមកជារកគេរោណែបងអូនមិនដឹងនៅរោគេមិនណាគេមានថតអីខ្លះអមរេកទៅបងអូនគេថាអូបាទជារោខ្ញុំតាក់តោងខ្ញុំបាទទៅជូនដល់ហើយអត់វាយទៅឯងក៏ពេកទៅថាមានណាមកសួរតែនេះម៉ៃក៏ដាក់ខ្ញុំពេកទៅយកដាក់ហ្នឹងមានឯ Facebook មានដែរមកតាក់តោង Facebook មកគេរមករយអ្នកនិយាយទេ
ខ្ញុំមកបើកឡាបរិយច្រោខ្ញុំ3ទីមកគ្រប់ដល់ម៉ោងតោះខ្ញុំអស់ពីរអស់មួយហើយមិញខ្ញុំឆាប់អស់ញ៉ាំនេះយូរហើយណែប៉ណាតាខ្ញុំលើសមួយហើយព្រីព្រីថៃថតតែមិនគេចង់មកគេឃើញអូអានេះហុំអ្នកឯងមិនអស់ពុតចាអត់មានណានៅទេទៅរៀនអស់មកតែងាយចេះខ្ញុំទៅថតបានអត់ថ្ងៃខ្ញុំទៅថតមួយថ្ងៃមកងាយអត់ខ្ញុំបានដែរបាននេះណាខ្ញុំវាសានារៀនភីចានារៀនចោះទេអើតែស្អាតប្រស្អាតនោះនិយាយថាមាននេះឆ្លើយឆ្លើយនេះឆ្លើយចាំទៅអត់ទេស្តុកសិនណាបាទអេចាំមើលតាន់ដឹងឯងមើលកណេះតាន់ពេលទៅដល់ស្យះសណាចេះឃើវត្តព្រៃសារោបាទអូទៅទៀតហ្នឹងចាំខ្ញុំហ៎កដៅជួយទៅកដៅជាងថ្ងៃទៀត